ជម្រាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះក្រុមហ៊ុន RF Travel នឹងធ្វើបទបង្ហាញការសម្ភាសន៍របស់លោកតាលោកយាយដែលបានជាដោយសារតែឱសថរុក្ខឱសថទេពដែលជាឱសថព្យាបាលជំងឺគ្រប់វ័យឱសថនេះគឺយើងមិនបានលាបទេហើយសំទោសគឺយើងមិនបានលេបទេហើយក៏មិនបានចាក់ដែរគឺយើងគ្រាន់តែលៀបរឹតទៅតាមប្រព័ន្ធនៃសរសៃជីតចរនីមួយៗដែលក្រុមហ៊ុនបានណែនាំលោកតាលោកយាយតាមមូលដ្ឋានស្រុកនីមួយៗបាននិយាយថាគ្រាន់តែលៀបមិនអាចជាទេគេចាក់គេបុកគេរុកផងនៅតែមិនជាហេតុអីគ្រាន់តែលៀបជាប៉ុន្តែលោកតាលោកយាយដែលនិយាយបែបនេះប្រជាពលរដ្ឋជាច្រើនដែលនិយាយបែបនេះគឺគាត់បានជាជាមួយនឹងរុក្ខឱសថទេពនេះរួចទៅហើយរុក្ខឱសថទេពនេះគឺលោកតាលោកយាយបងប្អូនទាំងអស់អ្នកដាក់ឈ្មោះឲ្យថាជាឱសថទេពគ្រាន់តែលៀបក៏ជាដែររុក្ខឱសថទេពនេះគឺត្រូវជំងឺច្រើនណាស់លោកតាលោកយាយបងប្អូននិងជនរួមជាតិដែលបានប្រើហើយនិងអ្នកដែលមិនទាន់បានប្រើនោះគឺយើងត្រូវច្រើនមុខច្រើនប្រការណាស់ខ្ញុំនឹងរៀបរាប់ដូចនៅខាងខាងក្រោមពាក់ព័ន្ធទៅនឹងថាតើរុក្ខឱសថទេពនឹងវិជាទៅលើស្អីខ្លះតើឯចំណែកខ្ញុំបាទវយវិញថៃវិញនេះខ្ញុំបាទឈឺក្រពះពោះវៀនមេរោគក្រពះលលាក់ពោះវៀនហើយឈឺសន្លាក់ក្បាលជង្គង់ខាងស្ដាំក៏ដៃខាងស្ដាំរយៈពេល7ឆ្នាំមកហើយដែលខ្ញុំឈឺសន្លាក់បែបនេះប៉ុន្តែខ្ញុំនៅតែបន្តនៅការលេងកីឡាស្រាប់តែនៅក្នុងឆ្នាំ2017នេះគឺខ្ញុំចាប់ផ្ដើមឈឺរត់តែខ្លាំងដោយខ្ញុំមិនបានលេងកីឡាហើយខ្ញុំក៏មិនបានលេងកីឡាបន្តដោយសារតែរោគគឺជាមច្ចរាជនៃរោគនេះតាមរំខានញោមញីជីវិតគ្រប់គ្នាទាំងខ្ញុំផងដែររុក្ខឱសថទេពនេះអត្ថប្រយោជន៍របស់វាគឺស្លាប់មួយចំហៀងខ្លួនលើសសម្ពាធឈាមទឹកនោមផ្អែមទឹកនោមប្រៃគ្រោះក្នុងថង់ប្រមាត់គ្រោះក្នុងកម្រងនោមរលាកថ្លើមគ្រប់ប្រភេទឈឺសន្លាក់រ៉ាំរ៉ៃឈឺចង្កេះឈឺក្បាលជង្គង់ជាប់សរសៃហើមថ្លោះក្រិចរមូលក្រពើហាវហត់អស់កម្លាំងពិសាបាយមិនបានសម្រានមិនលក់ស្រវាំងភ្នែកឈឺចុករួយកញ្ចឹងកឈឺក្បាលរ៉ាំរ៉ៃដុំសាច់ច្រមុះឬក៏ដោះសាច់ច្រមុះជួយឲ្យមានបុតអាឡែស៊ីស្បែកឬដងបាតក្រពះពោះវៀនហើយនឹងរោគស្ត្រីទាំងអស់បញ្ហាស្បូនបញ្ហាធ្លាក់សអីផ្សេងៗហើយពាក់ព័ន្ធនឹងស្បែកជ្រីជ្រួញបាទអត់ស្រស់ថ្លាយនឹងគឺរុក្ខឱសថទេពនេះនឹងជួយឲ្យបងប្អូនជាសះស្បើយដូចបំណងថ្ងៃនេះខ្ញុំបាទវ៉យវិញថៃសូមអរគុណដល់ពងពោះចំពោះលោកតាលោកយាយនិងជូនរួមជាតិទាំងអស់ដែលលោកបានគ្រប់គ្រងនៃការប្រើរុក្ខឱសថទេពនេះហើយអស់លោកទាំងអស់នោះក៏បានជានឹងសំប្រកបដូចបំណងផងដែរអរគុណនិងសូមជម្រាបលាហើយនឹងសូមបញ្ជាក់ហើយនឹងសូមអញ្ជើញស្ដាប់នៅកិច្ចសម្ភាសន៍លោកតាលោកយាយតាមមូលដ្ឋានស្រុកនិងបងប្អូនជាច្រើនទៀតដែលបានជាសះស្បើយនៅជំងឺជាច្រើនមុខសូមអរគុណបាទសូមគ្រប់ជំរាបសួរទស្សនិកជនជាពិសេសប្រិយមិត្តដែលកំពុងទស្សនាតាមបណ្ដាញសង្គម Facebook ជាទីគោរពរាប់អាននៅក្នុងថ្ងៃនេះក្រុមហ៊ុន Wise River Cambodia មានកិត្តិយសបានចុះមកជួបជាមួយនឹងលោក
លោកតាមួយរូបដែលបានប្រើប្រាស់នៅផលិតផលរបស់ក្រុមហ៊ុនយើងឈ្មោះផលិតផល Firmex 3ហើយនៅពេលនេះបានលទ្ធផលជាក់ស្ដែងមួយចំនួនដែលធ្វើឲ្យបញ្ហាសុខភាពរបស់លោកតានឹងមានបញ្ហាប្រកមានសភាពប្រកបដីឡើងវិញបាទឥឡូវនេះសូមអញ្ជើញជួបជាមួយនឹងលោកតាដូចតទៅបាទសូមគោរពលោកតាបាទសាធុបាទហើយលោកតាអតោសូមអធិស្ឋានជម្រាបឈ្មោះដល់ទស្សនិកជនដែលកំពុងទស្សនាហើយបានស្គាល់ផងបាទខ្ញុំបាទសូមមុននឹងសម្ភាសន៍នៃលោកគ្រូឆ្នាំឃើញថាប្រើទៅស័ក្តិសិទ្ធិបាទជាប្រកបជាក់ស្ដែងនេះឥឡូវខ្ញុំសូមជម្រាបខ្លួនខ្ញុំជាមុនខ្ញុំឈ្មោះក្នុងនាមបើក្នុងនាមបញ្ញត្តិត្មងគឺធម្មាចារ្យអំសំអាងបាទធម្មាចារ្យអំសំអាងអំស្អាងអំស្អាងបាទអំស្អាងបាទខ្ញុំរស់នៅនឹងយើងឃុំភូមិនេះតាពាងឈូកភូមិតាពាងបាទសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញបាទអត់អត់ទោះលោកតាប្រជជនប្រមាណដែរហើយបាទខ្ញុំបាទមានប្រជជនសពថ្ងៃនេះគឺ83ឆ្នាំ83ឆ្នាំបាទ83ឆ្នាំតាមានប្រជជន83ឆ្នាំហើយរាល់ថ្ងៃកន្លងមកនេះលោកតាឃើញសភើធសភើអីច្រើនអញ្ជើញទៅបរិបត្តិធម៌នៅកន្លែងណាដែរខ្ញុំក្នុងការទទួលតំណែងអំពីលោកគ្រូធំគឺសំបុនធឿនកេតុធម្មោនៅភ្នំអត្រាឲ្យចាត់តាំងឲ្យខ្ញុំធ្វើជាគ្រូនៅភ្នំប្រសិទ្ធកដាលបាទនឹងមកមណ្ឌលនឹងយើងត្បូងដំរីកំពង់ពេលនោះមកកន្លែងគេទៅពីមណ្ឌលបាទនឹងជាពោះខ្លួនខ្ញុំបាទហើយកន្លងមកលោកតាដែលមានបញ្ហាសុខភាពនោះបញ្ហាចោតពីផ្នែកណាខ្លះលោកតាបញ្ហាសុខភាពនោះតែសពខ្ញៃដែលខ្ញុំសិក្សាបដិបត្តិនៅធរហើយពង្រៀននៅធរដល់ប្រសងដល់ឧបាសកឧបាសិកាអ្នកមានសិលហៅថាសីលវន្តសីលវតីទាំងពីរប្រភេទនេះផងនេះគឺខ្ញុំមានអាការរោគដូចបានជម្រាបតទៅ មួយគឺខ្ញុំវិលបាទតែទីងធំវិលប្រចាំកាយនឹងជាយូរឆ្នាំហើយបាទគឺប្រើប្រាស់ថ្នាំយើងពេទ្យនៅក្នុងភ្នំពេញនេះគឺមិនជុលបាទមិនបានធូរស្រាលមិនបានបាត់បាទក្នុង5នាទីគឺអត់ផងបាទហើយទី2បាទទី2គឺខ្ញុំមានអាការរោគឡើងឈាមឡើងសម្ពាធឈាមបាទឡើងឈាមក្នុងមួយយប់នឹង3ដងក៏មានដែរឡើងដល់កម្រិតប្រមាណដែរលោកតាមិនបានដឹងកម្រិតប្រមាណទេប្រមាណនេះប៉ុន្តែគាត់ថាធ្វើទុកវាឡើងវាធ្វើទុកយើងដឹងថាវាឡើងហើយបាទបាទយើងហូបឆ្នាំអីស្អីកាត់បាទបាទហើយបន្ទាប់មកមានអីទៀតលោកបាទហើយបន្ទាប់មកខ្ញុំមានអាការៈទឹកនោមផ្អែមទឹកនោមផ្អែមបាទទឹកនោមផ្អែមកើតជំងឺទឹកនោមផ្អែមបាទទី4គឺអាស៊ីតឡើងជាតិអាស៊ីតឡើងជាតិអាស៊ីតគឺហើមជើងហើមជើងហើមសន្លាក់ហើមនៅតាមសន្លាក់កជើងបាទដៃអីហ្នឹងបាទតាមរាមជើងគ្រប់ទាំងអស់បាទឈឺដល់បាតជើងទៀតដល់តែទល់
ណាបាទបាទអញ្ចឹងហើមជើងហើមជើងបាទអានឹងគេមើលទៅថាវាអសិចលើជារសិចបាទបាទក៏ប៉ុន្តែក្នុងការដេញខ្ញុំឲ្យពេទ្យពិនិត្យក្នុងពេទ្យដេញលោកសង្ឃនេះគេពិនិត្យឈាម2ដងខាងពេទ្យលោកសង្ឃពិនិត្យឈាម2ដងបាទអត់មានបញ្ហាអ្វីទេបាទឃើញទេបាទដល់ខ្ញុំទៅពិនិត្យឈាមនៅពេទ្យម៉ាប់នៅផ្សារស្អីទេបាទផ្លេចទៅហើយខ្ញុំពិនិត្យគាត់ថាខ្ញុំមានទឹកនោះផ្អែមមានអូនៅខាងដុកទ័រម៉ាប់នោះគាត់ថាណាបាទថាមានបញ្ហាទឹកនោះផ្អែមទឹកនោះផ្អែមដល់ខ្ញុំមិនពិនិត្យពេទ្យនឹងដដែលទៀតខ្ញុំមកពិនិត្យខាងរុនរះបាទខាងពិនិត្យខាងរុនរះថាណែក៏ប៉ុន្តែអញ្ចេះមុននឹងខ្ញុំពិនិត្យខាងរុនរះខ្ញុំបានប្រើថ្នាំបាទបាទប្រើថ្នាំលោកគ្រូហ៎បាទដេញដាក់មកចំពោះមុខខ្ញុំបាទនេះណោះបាទប្រើឆ្នាំនឹងបាទដាក់ប្រើបាទខាងភេទម៉ាត់គេថាខ្ញុំទឹកដួងផ្អែមដល់ខ្ញុំមកប្រើឆ្នាំនឹងទៅអស់បើចំនួនមកមកប្រអប់មកខ្លងនឹងទៅហើយខ្ញុំមកចូលពេទ្យអរុណរះបាទដល់ចូលពេទ្យអរុណរះនឹងពេទ្យអរុណរះឆ្លើយតបទៅវិញគឺមានក្នុងសមុទ្រនឹងស្រាប់ណាឯកសារពេទ្យបាទឯកសារបាទអរុណរះបាទឯកសារពេទ្យដែលថាលោកតាមានបញ្ហាទឹកនោមផ្អែមនៅទីណានឹងនៅផ្សារដូចម៉េចផ្សារដូចម៉េចបាទពេទ្យនឹងឯកសារនៅលេខបាទបាទបាទមិនហ្នឹងជាកតីមកពេទ្យមកពេទ្យអរុណរះនេះគាត់ថាមិនមានសរសេរជាផ្អែមទេអត់មានទឹកនោមផ្អែមទេបាទក្រោយពេលលោកតាប្រើមួយខ្លងបាទអញ្ចឹងខ្ញុំសន្មតប្រកាសថាទឹកដួងផ្អែមដែលកើតឡើងមកនេះគឺមានជាតិស្ករជាតិអីច្រើនខ្ញុំបានតមជាតិស្ករជាតិអីមិនប្រើរហូតដល់ភេសជ្ជៈខ្ញុំអត់ប្រើទេប្រើតែទឹកសុទ្ធរហូតបាទអញ្ចឹងវាអន់មកមួយថ្នាក់ដល់មកពេលខ្ញុំប្រើឆ្នាំនេះហ្នឹងខ្ញុំឃើញថាវាប្រកាសបាទវាប្រកាសដល់ខ្ញុំទៅឲ្យពេទ្យនៃអរុណរះនេះគេពិនិត្យមើលគេថាអត់មានទាំងនោះផ្អែមទេអញ្ចឹងបានន័យថាឆ្នាំនេះគឺមានជោគជ័យបាទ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 ប្រកាសកើតឡើងប្រកាសក្នុងការដេញខ្ញុំព្យាបាលខ្លួនខ្ញុំបាទហើយលទ្ធផលជាក់ស្ដែងមកដល់ពេលនេះកុំប្រើ Formex 3របស់ក្រុមហ៊ុន OI3 World យើងបានប្រមាណប្រអប់ដែរខ្ញុំប្រើទាំងអស់បើមកទិញក្នុងថ្ងៃម្សិលមិញនេះផងវាត្រូវ9ប៉ុណ្ណាកុំប្រើខ្លួនឯងបានប្រមាណប្រអប់បាទខ្ញុំស្ទើរតែបានប្រអប់បានមកប្រអប់ឡើយទេបានប្រអប់ឡើយទេ9ប្រអប់ទាំងអស់ហ្នឹងគឺអ្នកផ្ទះប្រើប្រាស់បាទគ្រួសារខ្ញុំបាទក៏ប៉ុន្តែកាលមានវាសោតនេះខ្ញុំប្រើមកប្រអប់ហ្នឹងឃើញវាស័ក្តិសិទ្ធិបាទបាទស័ក្តិសិទ្ធិអីមិនដែលខ្ញុំបានប្រើទៅឃើញថាស័ក្តិសិទ្ធិមកពីខ្ញុំមានអានឹងគេហៅថាពងបែកពងបែកតបៅលំបៅបាទបាទតាំងពីកជើងកំភួនជើងផ្លូវខ្នងបាទដល់ចឹងនៅអាកជើងមួយហ្នឹងគឺវាមិនជាបាទវាស៊ីទៅក្នុងណាវាមានជាតិស្អុយឆ្អាបអីស្អីបាទហើយខ្ញុំភ័យខ្លាចទីលូត្រូវបេតគេកាត់គេអីស្អីខ្ញុំលាងដុសស្អាតឆ្នាំខ្មែរដែលបិទដែលអីស្អីហ្នឹងទាំងប្រមាណទៅខ្ញុំប្រើឆ្នាំក៏មកស្រីនេះណាបាទខ្ញុំប្រើឆ្នាំនេះដល់ខ្ញុំប្រើឆ្នាំនេះនឹងគឺអត់មានប្រើឆ្នាំអីទេគ្រាន់តែយកមកលាបវាពិសោតនឹងខាងក្រៅខាងក្រៅនឹងទៅហើយខ្ញុំមិនអស់ចិត្តខ្ញុំលាបឲ្យចំតែម្ដងលាបឲ្យចំបាទឲ្យចំមុខដំបៅហ្មងឃើញថាស័ក្តិសិទ្ធិវាទាញទ
វាទាញខ្ជិបញ៉ាមុខតំបាល់នោះឲ្យចិត្តបាទឲ្យចិត្តបាទឲ្យចិត្តដល់វាទាញឲ្យចិត្តយូរយូរទៅខ្ញុំបេះអាកម៉ោក្រៅនឹងដេញមានដុំបំចំនួនប្រហែលជា7លីបាទបាទបាទខ្ញុំបេះចោលទៅខ្ញុំលាបនៅឆ្នាំនឹងសារឡើងជាថ្មីឥឡូវសពថ្ងៃនេះដូចជំនាញឃើញថតឃើញស្រាប់ហើយបាទឥឡូវឃើញថាជាបាទជាប្រកបវាទាញកញ្ចិបហ្នឹងឆ្នាំនឹងមានកម្លាំងទាញកញ្ចិបហ្មងស័ក្តិសិទ្ធិមែនបានតែខ្ញុំទិញថែមទៀតហ្នឹងឲ្យគ្រប់9ខ្លងបាទបាទឃើញប្រកបពីតំបៅហ្នឹងមានបញ្ហាបាទមានបញ្ហាសុខភាពផ្សេងដែលលៀបផលិតផលរបស់យើងទៅបានប្រសិទ្ធភាពថាជាថាអីទីបងបាទអានឹងក្នុងការទឹកនោមផែមគឺបាត់1ហ៎ទឹកនោមផែមបាត់1បាទបាទឡើងឈាមឡើងអីបាទឡើងឈាមបាត់2បាត់2បាទឥឡូវតំបៅនេះបាត់3បាត់3នឹងហើយកម្លាំងអីស្អីនឹងធម្មតាឡើងកម្លាំងធម្មតាមកវិញរាងកាយយើងថាដូចជាមានកម្លាំងប្រឹងមានអីបាទស្រាលបាទឡើងកម្លាំងឡើងវិញណាបាទហើយចុះបញ្ហាស៊ីតនោះអាសិចនោះគឺវាបាត់វាបាត់ត្រង់កន្លែងអាសិចហ្នឹងដែលប្រើមានកន្លែងណាខ្លះដែលហើមពីមុនមកស្នាមមានមុនវាហើមខ្នងជើងបាទវាហើមខ្នងជើងនិងសន្លាក់ជើងទាំងប្រមាណហ្នឹងបាត់ជើងហ្នឹងគឺវាឈឺទាំងអស់បាទបាទដើរទៅមិនកើតទេវាទល់ព្រោះលេងហើមខ្លាំងគឺនៅកន្លែងទីនេះវាប្រងធ្លាយធ្លាយចេញបាទវាប្រងធ្លាយដល់លៀបឆ្នាំនឹងទៅឃើញថាបាត់អូបាទបាត់មិនមែនគ្រាន់តែឈឺទេយើងសកត់ទៅក៏មិនឈឺដែរឥឡូវនេះសកត់ទៀតក៏អត់ឈឺដែរបាទអត់ឈឺដែរបាទបាទគឺជាទេមកអត់បានច្រើនអញ្ចឹងបានន័យថាក្នុងការអាសិចនេះគឺបានជោគជ័យបានជោគជ័យបាទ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 អាសិចនេះមួយទៀតបាទអញ្ចឹងខ្ញុំសន្និដ្ឋានថាឆ្នាំនេះមិនធម្មតាទេគឺយើងប្រើឲ្យប្រកបទៅតាមកម្មវិធីនឹងទៅមិនខុសទេបាទកុំឲ្យតែយើងប្រើខុសកម្មវិធីអញ្ចឹងកម្មវិធីប្រើធ្វើអញ្ចេះតែគេធ្វើអញ្ចឹងអានោះវាខុសហើយជូនទៅទស្សនិកជនឬក៏អស់លោកលោកអ្នកលោកយាយលោកតាពុកម៉ែបងប្អូនដែលកំពុងមានបញ្ហាស្ដៀងជាមួយនឹងលោកតាសុំឈ្មោះម្ដងទៀតលោកតាខ្ញុំឈ្មោះធម្មាចារ្យអំសំអាងបាទអំស្អាងអំស្អាងដែលមានបញ្ហាទី1គាត់មានបញ្ហាទឹកនោមផ្អែមទី2លើឡើងឈាមទី3លើជាតិអាស៊ីតហើយទី4ពងបែកតំបៅនេះបាទតំបៅអ្នកដែលកើតទឹកនោមផ្អែមកន្លងមកគឺឲ្យតែមានតំបៅរបួសឲ្យតែមានតំបៅលលាកអីស្អីហ្នឹងគឺត្រូវហើយឆ្នាំហ្នឹងបាទត្រូវហ្នឹងមកបាទគាត់និយាយជាក់ស្ដែងដោយសារតែគាត់ហ៊ាននិយាយតាមតែផលដែលហុចឲ្យឆ្នាំហ្នឹងតែម្ដងរបស់ដែលកើតឡើងប្រកបបាទគឺមិនអាចជួយបានទេហើយជំរាបជូនទៅបងប្អូនទាំងអស់គ្នាផងដែលកំពុងទស្សនានៅក្នុងវីដេអូក្លឹបនេះបាទវីដេអូឃ្លីបនេះគឺឆ្នាំ Formex 3ដែលលោកតាកំពុងតែកាន់នេះអាចជួយបាននៅបញ្ហាសុខភាពជាច្រើនជាពិសេសជួយសម្រួលបញ្ហារាងកាយដែលទ្រុឌទ្រោមបញ្ហាប្រព័ន្ធប្រសាទបញ្ហាអីហ្នឹងចាស់តែងតែកោតែងតែទុនតសៃដើរកោងខ្នងដើរអីមិនទៅមានកម្លាំងកំហែងអីហ្នឹងលៀបទៅគឺជួយឲ្យមានកម្លាំងកំហែងឡើងវិញជាពិសេសគឺអាចព្យាបាលទៅលើជំងឺមួយចំនួនកបជាមួយនឹងជំងឺមួយចំនួនដែលមានរ៉ៃរ៉ាប់នៅក្នុងក្រដាស់ណែនាំរបស់យើងជាច្រើនមុខផងដែរហើយលើពីនោះទៅទៀតក្រុមហ៊ុន OIS River Cambodia យើងមានឆ្នាំឬក៏ឱសថសម្រាប់លាបព្យាបាលជំងឺសឹងគ្រប់មុខបាទតែមិនមែនទាំងអស់ទេណាបាទជំរាបជូនម្ដងទៀតគឺសឹងគ្រប់មុខតែឲ្យបានច្រើនមានប្រសិទ្ធភាពខ្ពស់ទៀតផងបាទឥឡូវនេះសូមជម្រាបទៅលោកតាតើលោកតាមានភាពជឿជាក់ទៅលើផលិតផលនឹងទេ
បាទនិយាយអំពីផលិតផលនេះដែលខ្ញុំបានពិនិត្យហើយពិនិត្យទៀតបើសិនណាជាខ្ញុំនិយាយមិនពិតទេខ្ញុំមិនអាចសុំសិលដល់បានទេអូមិនបាទមិនអាចបាទមិនអាចធ្វើធម្មាចារ្យបានទេបាទមិនអាចបង្រៀនធម៌លោកហើយនឹងឧបាសកឧបាសិកាបានទេខ្ញុំនិយាយនេះខ្ញុំនិយាយពិតបើលោកអ្នកមានជំងឺអាពាតឈឺដូចខ្ញុំនឹងសូមជៀសឆ្នាំនឹងទៅមិនខុសទេបាទមិនខុសទេតែឲ្យអនុវត្តចំបាទអនុវត្តឲ្យត្រូវទៅតាមកម្មវិធីបាទបាទបាទហ្នឹងសូមជម្រាបប៉ុណ្ណាបាទជឹងជម្រាបជូនទៅពុកម៉ែបងប្អូនអ៊ំពូមីងទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនានៅផងដែរថាលោកតាគាត់ជាធម្មមេជាគាត់បញ្ជាក់ជូនម្ដងទៀតចៅមកនេះមានទំនាក់ទំនងឲ្យលោកតាអីជួយនិយាយពីក្រុមហ៊ុនចៅអីចេះនិយាយល្អណាវាខុសពីការពិតមានដែរទេសូមជម្រាបក្នុងការដែលលោកគ្រូមកនេះមិនមែនមកបញ្ចុះបញ្ចូលឬមួយឲ្យលុយខ្ញុំអកម៉ាសេនដើម្បីឲ្យសុភីឲ្យមានក្នុងការឆ្នាំនេះយ៉ាងណាយ៉ាងណាមានកម្លាំងក្នុងការដែលយើងជាបាល់ទៅយ៉ាងណាយ៉ាងណាដើម្បីឲ្យលុយឲ្យកាក់គ្មានទេបាទបាទខ្ញុំនិយាយនេះដោយការដែលអាពាតរបស់ខ្ញុំជាមឺតំកាត់របស់ខ្ញុំវាជាក់ស្ដែងបាទដល់អញ្ចឹងខ្ញុំនិយាយទៅតាមត្រង់បាទខ្ញុំនិយាយទៅតាមត្រង់បាទអរគុណបាទហើយពេលនេះ Formex 3បានជួយបញ្ហាសុខភាពរបស់លោកតាឥឡូវនេះអាចទៅបង្រៀនបង្រៀនប្រសងបង្ហាត់បង្រៀនតាជីដូនជីវិញបានហើយនៅប៉ុណ្្នឹងឥឡូវហ្នឹងរាល់ថ្ងៃហ្នឹងអាចទៅវិញបានខ្ញុំប្រហែលជាកន្លះខែទៅទៀតអស់វាស្រួលទៀតអីស្រួលមែនតើបាទពួកនិយាយទៅបង្រៀនពួកខ្ញុំប្រើតែបានមកខ្លងបាទអញ្ចឹងបើបានមកខ្លងទៀតប្រហែលជាទៅបានទៅបានមែនតើហើយនៅក្នុងគ្រួសាររបស់លោកតាតើមានអ្នកផ្សេងប្រើប្រាស់ទេអត់មានអ្នកណាស្ទាន់មានប្រើប្រាស់ទេប្រើប្រាស់តែលោកយាយហើយនឹងខ្ញុំបាទពីអ្នកគ្រួសារហើយនឹងលោកតាហើយលោកយាយបានធូរច្រើនទេលោកយាយបើតាមគាត់និយាយគាត់ថាធូរច្រើនធូរច្រើនបាទធូរច្រើនតែមើលសភាពជាក់ស្ដែងទៅធូរច្រើនមែនណាបាទធូរច្រើនបាទបាទអរគុណអញ្ចឹងបញ្ជាក់ជូនចុងក្រោយលោកតាមានអីផ្ដាំផ្ញើជាពិសេសដល់ទស្សនិកជនទេព្រោះនៅស្រុកខ្មែរយើងនឹងមានបញ្ហាសុខភាពច្រើនណាស់អ្នកខ្លះគាត់រត់ទៅថៃអ្នកខ្លះគាត់រត់ទៅសុរិនអ្នកខ្លះគាត់រត់ទៅវៀតណាមសិង្ហបុរីគាត់សពបែបយ៉ាងដើម្បីស្វែងរកការព្យាបាលហើយបើសិនជាអ្នកដែលកើតជំងឺដោយលោកតាតើគួរតែងាកមកមើលឆ្នាំដែលមាននៅក្នុងស្រុកយើងស្រាប់ដើម្បីកាត់បន្ថយការចំណាយឬមួយយ៉ាងម៉េចឥឡូវខ្ញុំសូមផ្ដាំផ្ញើអញ្ចេះផ្ញើបានយើងកំអល់ជំនឿទៅខាងក្រៅតែទៅខាងក្រៅគឺបញ្ហាបច្ច័យយើងគឺអស់ច្រើនបាទគាត់ហើយឡើង2បាទអស់ច្រើនបើយើងទុកលុយនឹងព្យាបាលនៅក្នុងឆ្នាំនៅក្នុងប្រទេសយើងក្នុងប្រទេសយើងយើងដែរណាបាទមិនមានអីតែគេទេគេយើងដែរណាបាទមិនមែនចង់ឲ្យមនុស្សស្លាប់ទេឆ្នាំអស់នេះមិនមែនចង់ធ្វើមកឲ្យមនុស្សស្លាប់ទេចង់ឲ្យមនុស្សរស់បាទសង្គ្រោះមនុស្សអញ្ចឹងយើងខ្ញុំសូមជម្រាបដល់ទេគជនទាំងអស់ដែលនៅក្នុងប្រទេសយើងទាំងឡាយកុំអាលងាកទៅខាងក្រៅមើលឆ្នាំនៅក្នុងស្រុកទេសយើងសិនគេធ្វើមកគឺធ្វើប្រកបណាបាទត្រែងតែយើងអនុវត្តមិនប្រកបបើថាប្រកបហើយពិតជាធូរស្រាលពិតជាដើម្បីឲ្យអនុវត្តប្រកបហ្នឹងយើងត្រូវធ្វើម៉េចកុំ
ត្រូវអនុវត្តប្រកបក្នុងកម្មវិធីរបស់គេដែលមានរូបណាដែលមានរូបសំណាក់បាទដែលមានរូបសំណាក់នេះគេចង្អុលមុខព្រួយឲ្យលៀបតាណាឲ្យរិតតាណាអីស្អីហ្នឹងយើងធ្វើទៅតាមហ្នឹងក្នុងមួយថ្ងៃឲ្យមុជទឹក3ដងឬ4ដងយើងមុជទៅរួចទៅសម្អាតខ្លួនឲ្យស្អាតជូតឲ្យស្អាតទៅសុំយើងមកលៀបថ្នាំទៅតាមដែលមុខព្រួយដែលគេចង្អុលណាបាទនឹងវាវាត្រូវហ៎បាទតែបើយើងលៀបខុសអំពីនឹងឈឺតាណាចេះតែលៀបប្រេះប្រាស់ទៅអានោះវាខុសហើយបាទអានេះសូមជំរាបអញ្ចឹងណាអញ្ចឹងអរគុណច្រើនលោកតាចៃជួបប៉ុណ្្នឹងចោះណាហើយអរគុណចំពោះទស្សនិកជនដែលតាមដានទេសនាហើយរៀងរាល់ចងល់ទាំងឡាយសូមទស្សនិកជនតាក់តងតាមអាស័យដ្ឋានដែលមាននៅលើវីដេអូនេះស្រាប់ហើយនឹងលេខទូរស័ព្ទរបស់ភ្នាក់ងារឬក៏គ្រូពេទ្យជំនាញរបស់ក្រុមហ៊ុនរបស់យើងដែលនឹងមាន display ឬក៏ដាក់បង្ហាញនៅលើអេក្រង់វីដេអូនេះស្រាប់បាទសូមអរគុណបាទជូនពរសុខសំណាងល្អបាទសូមសូម